សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដាននៅព័ត៌មានមួយទៀតហើយពីខ្ញុំបាទ Channel Share Watt បាទមនុស្សស្មានថាយាយក្រវីសក់ដល់ល្បីនៅប្រទេសថៃមានកូនប្រុសសង្ហានិងស្រស់ស្អាតបែបនេះសោះបាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាប្រិយមិត្តជាច្រើនដែលនិយមតាមដាននិងលេងបណ្ដាញសង្គម Facebook ប្រកាសជាបានស្គាល់នៅមុខមាត់ដល់អ៊ំស្រីជនជាតិថៃម្នាក់ដែលមានឈ្មោះថាស៊ីតាំងប៊ុនថុងដែលតែងតែបង្ហាញនៅសកម្មភាពប្លែកៗនិងរំបញ្ចេញក្បាច់យ៉ាងគួរឲ្យទាក់ទាញផងដែរជាពិសេសរាល់ក្បាច់រំរបស់អ៊ំស្រីតែងតែជាស្ទាយក្រវីសក់ជានិច្ចរហូតធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook មួយចំនួនហៅគាត់ថាជាក្រវីសក់លើសពីនេះទៅទៀតរាល់វីដេអូរបស់អ៊ំស្រីតែងទទួលបាននូវការចាប់អារម្មណ៍យ៉ាងខ្លាំងថែមទាំងមានការចូលទស្សនាម្ដងរាប់ម៉ឺនអ្នកឯណោះយ៉ាងណាមិញមិនប្រិយមិត្តប្រកាសជាបានស្គាល់និងដឹងថាមុខមាត់របស់តារា Facebook ប្រចាំប្រទេសថៃរូបនេះយ៉ាងណាហើយតែបើយើងងាកមើលសម្រស់កូនប្រុសរបស់គាត់វិញគឺក៏មិនណយដែរបាទដល់ក្នុងនោះមុខមាត់របស់គេពិតជាស្រស់សង្ហាតែម្ដងជាពិសេសពួកគេតែងតែបង្ហាញភាពស្និទ្ធស្នាលជាមួយគ្នាជានិច្ចទាំងនេះបើយោងតាមគណនី Facebook តារា Facebook ដ៏ល្បីរូបនេះបានបង្ហាញកាលពីពេលថ្មីៗនេះផងដែរបន្ទាប់ពីបានឃើញរូបរាងក៏ដូចជាមុខមាត់របស់កូនកូនរបស់លោកអ៊ំរូបនេះបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមានការភ្ញាក់ផ្អើលថែមទាំងមានការแชร์តតគ្នាតែម្ដងបាទគឺយើងមកស្គាល់មុខមាត់របស់កូនទាំងអស់របស់អ៊ំស្រីវិញម្ដងបាទគឺនេះគឺមុខកូនរបស់គាត់បាទគឺសាមញ្ញគឺដូចស្រាច់ចង្ការតែងខ្លួនបែបនេះប៉ុន្តែគឺស្រស់សង្ហាមែនតើបាទនេះគឺមុខរបស់កូនប្រុសរបស់គាត់បាទគឺពិតជាសង្ហាមែនតើគឺហាមបែបដែរបាទនេះគឺជារូបដែលគាត់បានវីដេអូជាមួយនឹងអ៊ំស្រីក្រវីសក់ដែលយើងហៅថាអ៊ំស្រីក្រវីសក់បាទចំពោះអត្ថបទនេះខ្ញុំបាទសូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់បាទសូមអរគុណសូមជម្រាបលា